ដ្ឋបាលព្រៃឈើតំបន់អភិរក្សជីវៈចម្រុះនៃស្រុកសីមាបង្ក្រាបករណីជួញដូរឈើប្រណិតនិងសត្វព្រៃក្នុងថ្ងៃតែមួយកាលពីថ្ងៃទី13កញ្ញាម្សិលមិញកម្លាំងរដ្ឋបាលព្រៃឈើតំបន់អភិរក្សជីវៈចម្រុះ WCF សហការជាមួយនឹងកម្លាំងកងរាជអាវុធហត្ថបានបង្ក្រាបករណីល្មើសច្បាប់ចំនួន2ក្នុងនោះមានករណីជួញដូរឈើប្រណិតនិងជួញដូរសត្វព្រៃខុសច្បាប់លោកមៀកវុធីប្រធានគម្រោងតំបន់អភិរក្សជីវៈចម្រុះសីមាបានមានប្រសាសន៍ថាករណីទី1គឺកើតនៅចំណុចភូមិពូច្រាឃុំព្រះស្រុកឃុំព្រះអជាស័យឃុំស្រែព្រះស្រុកកៅសីមាដោយកម្លាំងសមត្ថកិច្ចបង្ក្រាបបានករណីជួញដូរសាច់សត្វព្រៃដឹកតាមម៉ូតូក្នុងនោះកម្លាំងសមត្ថកិច្ចរឹបអូសបានសាច់ប្រើចំនួន49គីឡូក្រាមនិងម៉ូតូ1គ្រឿងនាវេលាម៉ោង7ព្រឹកចំណែកម៉ូតូចំណែកមនុស្សនោះគឺកិច្ចចោលព្រៃបាត់ស្រមោលហើយករណីទី2គឺចាប់នៅមុខស្នាក់ការអភិរក្សជាករណីបាត់ល្មើសព្រៃឈើដែលចាប់រថយន្តកាមេរីបាឡែន1គ្រឿងដឹកឈើពេញក្រោយពីបើកបុកបារះត្រួតពិនិត្យនឹងបុករថយន្តរបស់សមត្ថកិច្ចបណ្ដាឲ្យដាច់កង់ធ្លាក់ចូលប្រឡាយទឹកទៅទៅមុខលែងរួចជាមួយគ្នាសមត្ថកិច្ចក៏ខ្វះរថយន្តដឹកឈើប្រណិត1គ្រឿងទៀតម៉ាកកាមេរីស្វិតបច្ចុប្បន្នរថយន្តដឹកឈើទាំង2គ្រឿងរួមទាំងម៉ូតូដឹកសាច់សត្វព្រៃត្រូវសមត្ថកិច្ចអូសយកទៅរក្សាទុកនៅស្នាក់ការអភិរក្សចម្រុះសីមា